ធូលីបេក្ខជនបន្ទាប់នេះបានធ្វើឲ្យគណៈកម្មការម្នាក់អួលណែនពេញទ្រូងតែម្ដងបាត់ភាពក៏អស់ចាខ្លាយខកគេនៅសុខស្មៃខ្ញុំគិតថាមានតែគាត់អូនចាប់ដើមខ្ញុំលឺបាត់នេះខ្ញុំចង់តែរួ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 មរួមខ្ញុំលឺបាត់នេះខ្ញុំចង់តែរួមខ្ញុំលឺបាត់នេះខ្ញុំចង់តែរួមខ្ញុំលឺបាត់នេះខ្ញុំចង់តែរួមណងែណងែណងែបងនិយាយមែនតែនគឺបងអត់ចង់ឲ្យនរណាឈប់ឲ្យចង់ឲ្យនៅបន្តចាប់មកបត់ដល់4 5នាទីហ៎លឺបត់នេះខ្ញុំចង់តែរួមខ្ញុំលឺបត់អូយនេះវាឆ្ងាញ់ហើអាពុតចេះនេះអាពុតមើលមើលបងសុំមើលមកអាពុតចេះនេះធីហ្នឹងហើយហ្នឹងអូយអើយមែនតាខ្ញុំស្រីនេះកន្លែងនេះខ្ញុំគីមខ្ញុំឆ្លើយថា yes Embodies got tollen